ឡំមកនេះគេធ្វើច្បាប់ការពារចាស់ចាស់ទៀតហាមកូនចៅណាដែលយកម្ដាយឯងឲ្យមើលចៅទៀតត្រូវមានទោសមួយយប់បង់270ដុល្លារហេហើយយើងនេះដឹងហើយយាយយាយឥឡូវមានកូនទៀតអាយុ60អាយុ7នៅតែមានកូនទៀតខ្ញុំនិយាយចឹងយល់ទេបាទបានមើលចៅមើលអីអាកូនកូនម៉ែនោះទៅសៀមអស់ដល់ពេលអាម៉ែកូនគិតមែនទេនឹងមកអាកូនរបស់ខ្លួនឯងនឹងហៅបងមកពីណានេះខ្ញុំនៅមួយម៉ែម៉ែវេទនាតាមពិតម៉ែម៉ែទួតហ្នឹងនិយាយអីហ្នឹងមកពីអីសង្គមវាអញ្ចឹងអញ្ចឹងយើងត្រូវដោះស្រាយទៅតាមអ្វីដែលដែលបងប្អូនមានឆន្ទៈឆន្ទៈក្នុងការសម្រេចក្នុងការបោះឆ្នោតនឹងឲ្យត្រូវហើយតែបោះឆ្នោតឲ្យត្រូវដូចខ្ញុំនិយាយអញ្ចឹងគឺគេថ្នមក្មេងនិងចាស់ចាស់ហើយទីផ្សារទីផ្សារហ្នឹងគេរកការងារឲ្យប្រជាពលរដ្ឋគេធ្វើមុននឹងឲ្យជនជាតិណាមកមានអ្នកថ្មីមកគេមានគំនិតអភិវឌ្ឍការចេះដឹងគេមានគ្រប់លក្ខណៈនៅប្រទេសលោកសេរីគេដឹកនាំប្រទេសយ៉ាងម៉េចនៅប្រទេសកុម្មុយនីសហ្នឹងគេដឹកនាំបែបផ្ដាច់ការប្រជាពលរដ្ឋលហេមលហាម៉េចគេយកអាតម្រងបែបបត់នៃសកលពិភពពាណិជ្ជកម្មសេដ្ឋកិច្ចនិងនយោបាយជាអន្តរជាតិគេយកមកគូសវះដើម្បីដាក់ជារូបមន្តមួយធ្វើដូចមានបងប្អូនមួយចំនួនថាពួកអប្រឆាំងវាបានតែនិយាយធ្វើអីហើយបើគ្នានៅប្រឆាំងឲ្យគ្នាទៅកាន់ធ្វើស្អីបើមិនទាន់បានឡើងកាន់អំណាចផងនោះប៉ុន្តែទៅបានកាន់អំណាចគេប្រាប់ទៀតបើគេធ្វើមិនកាត់5ឆ្នាំអ្នកឲ្យបោះគេទម្លាក់ទៅហើយឥឡូវធ្វើមិនកាត់ធ្វើមិនកាត់ដែលចាញ់ឆ្នោតឲ្យចេញមកទុកឲ្យគេធ្វើបានអត់ហើយសួរថាគ្មានពិភពលោកណាដែលឲ្យលុយចាស់ចាស់និយាយឈួតហ្មងសួរតែប្រទេសសៀមនេះក៏គេបានលុយដែរគេឲ្យចាស់ចាស់ណាសហរដ្ឋអាមេរិក850ហើយបើអ្នកណាធ្វើការបង់ពន្ធដារឲ្យរដ្ឋមានធ្វើការការរដ្ឋការក្រុមហ៊ុនទៀតកាន់តែលឹះនឹងទៅទៀតទៅតាមសញ្ញាបត្រចេះដឹងទៀតនេះជាចំណុចដែលបងប្អូនកុំឲ្យគេបោកប្រាស់យើងបានហើយកាលណាតែយើងអត់បានយកការគិតភាសាបាលីគេថាសុចេពុលិគិតពិចារណាត្រេះដឹងសម្រាប់ទៅដើម្បីយើងធ្វើការសម្រេច។